ន់ជាកម្មកកាន់សម្ភារៈធ្វើបាបយើងហើយរាល់លើកណាឯងដឹងទេវាតែងតែអញ្ចឹងក្រោយពេលដែលថតរឿងខ្មោចឆៅនិងរឿងរន្ធត់ចប់ហើយនោះពួកគេនេះអត់មានរៀបចំសម្ភារៈឲ្យបានល្អទេធ្វើឲ្យយើងនឹងមានការកដៅកាហាយ៉ាងខ្លាំងណាស់ឯងដឹងទេសម្ភារៈខ្មោចឆៅហ៎ចាប់រត់ទៅអូយជួយបោះជួយបោះក្បោចអូយក្បោចមកហើយរត់ទៅរត់ទៅអើយមិនបានទេអាយ៉ាអូយរត់ទៅក្រោលឡើងក្រោលឡើងក្រោលឡើងមកក្រោលឡើងអូយចាប់រត់ទៅអើលឿនអូយក្បោចធ្វើឲ្យមើលមិនតិចអេគេធ្វើដែរចាប់ហើយគេចុះភ្លាមមកលឿនបាទអេបងស្រីអាបងកំពុងធ្វើអីហ្នឹងចុះភ្លាមមកអេណានីងចុះមកគេចិត្តថនហើយកំពុងនៅលើធ្វើអីណាចុះមកអស់ឆ្លងចុះមកចាខ្មោចខ្មោចស្អីគេស្អីគេខ្មោចអើអាខ្មោចអាវីបូឲ្យខ្មោចខ្មោចឆាប់ឆាប់រត់ទៅអូយខ្មោចខ្មោចដល់គេរត់ទៅឈប់ផលិតស្វ័យរត់ទៅខ្មោចបោយលូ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 ខ្មោចបោយបោយបោយក្បាយបាយចាំលូលូក្បាយអូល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 ូក្បោចបោយក្បោចក្បោចលូលូលូណាស់ទៅលូឡាលូឡាលូរត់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 ក្បោចអូយទៅឲ្យទៅឲ្យទៅឲ្យអើយក្បោចអូយក្បោចអូយទៅឲ្យទៅឲ្យអូយក្បោចThank you.
ឈិនហ្វាំងណាឥឡូវខ្ញុំចាប់ផ្ដើមសួរនាងហើយនាងមិនអាចឆ្លើយក៏បានដែរប៉ុន្តែសម្ដីនឹងខ្លាយទៅជាផតតាំងនៅសាវនាការឈិនហ្វាំងឡាយល់អសហការគ្នាទៅឥឡូវនេះមានសាកសិនផតតាំងមិនសារភាពគឺមិនបានទេណាយល់អននិយាយតាមត្រង់ទៅគឺមានប្រយោជន៍ចំពោះទាំងអស់គ្នាម្យ៉ាងទៀតខ្ញុំអាចជួយអង្វរខាងសាវនាការជួយនាងបានប្រហែលជាអាចកាត់បន្ថយទោសនាងដូច្នេះនាងគួរតែសហការទៅបានខ្ញុំនិយាយរឿងហេតុគឺអញ្ចេះអើយប៉ះប្រណាស់មែនតាស៊ីវ៉ាងធ្វើអ្វីនឹងមិនក៏មិនតមកទៀតប្រហែលយើងចិត្តទៅវិញហើយអើមកក្ដាមនេះទៅនឹងមកអាយយ៉ាងម៉េចនឹងប្រញាប់ទៅផ្ទះណាអាសំតោថ្ងៃនេះដេហួរម៉ោងបកគលអាយហើយអាខ្ញុំទៅវិញហើយណាសំតោបាទបាទអរគុណអរគុណអរគុណខ្ញុំលាហើយបានជើជ័យសំជ័យចុះតាតាលាអេសើវាងអើបើចេះដែរបដូវវិញណែត្រូវហើយអ្នកវិញមុនគេទៅបាត់ហើយត្រួតពិនិត្យកន្លែងភាពយន្តណែទៅមើលឥឡូវដឹងហើយបាទអញ្ចឹងខ្ញុំទៅមើលជាមួយលោកចាស់ពីព្រោះខ្ញុំខានមកទីលានថតយូរហើយអូយកុំអីទីនោះច្បងច្បើខ្លាំងណាស់ដែលនាងបន្តប្លប់ទេនៅទីនេះទៅប្រសើរជាងអញ្ចឹងប្រយ័ត្នបន្តិចណាបាទកុំប្រាប់អីប្រយ័ត្នបន្តិចបាទបាទI'm sorry.
ខ្មោចនេះមានកបោយប៉ុណ្ណឹងបាទហើយលោកឯងកបោចកុំដេកតាមខ្ញុំអីខ្មោចអើយបាទបាទហើយអេសេវាំងសេវាំងអាមានខ្មោចហាមានខ្មោចទេកុំបំភ័យខ្ញុំអីមានខ្មោចណែអេសេវាំងសេវាំងធ្វើអីហ្នឹងសេវាំងចាំមិនហ្នឹងមានខ្មោចនៅណាមានខ្មោចកុំបំភ័យខ្ញុំណាខ្មោចសេវាំងក្រៅពីវាំងសីលឺឈួតហើយតើប្រធានពួកនេះមាននយោបាយអ្វីទេមានគេឲ្យខ្ញុំនាំមនុស្សពីរអ្នកបដូវវៀនជាមគ្នាយាមកាមតែប៉ុណ្្នឹងទេពីព្រោះក៏ប្រាប់ថាពីថ្ងៃទៀតហើយគេមកជំនួសខ្ញុំដែរប្រធាននេះមិនដែលសង្ស័យនាងទេហ៎គេជាមនុស្សមិនចេះសង្ស័យទេបាននិយាយតទៀតបន្តមកទៀតមនុស្សល្អចាប់ជើងម្នាក់មកដល់លោកប្រធានថ្ងៃនោះក្រោយពេលអាអ៊ូមកបដូវវែនជាមួយខ្ញុំខ្ញុំក៏ទៅផ្ទះដេកទៅខ្ញុំមិនដឹងថាមានរឿងអ្វីកើតឡើងទេបើមិនជឿទេលោកសួរគេទៅត្រូវហើយលោកប្រធានលោកប្រធានអូមកចំពីល្អណាស់សុំជិះអង្គុយណាស់ជិះចាខ្ញុំចង់សួរនាងថាយប់មិញតើក្នុងកន្លែងយើងនោះមានរឿងអ្វីកើតឡើងខ្ញុំក៏មិនដឹងដែរពេលដែលខ្ញុំឃើញគេក៏និយាយរអារអួលក្រោយមកក៏សន្លប់បាត់ទៅប៉ុន្មានហើយលោកប្រធាន
อ้ยสีวางนี่กำสอดนั่นนะเรื่องตัวตายก็ผิดพลาดมาลังได้เอ้ยกล้วยขังเมนโอ้เต้าหอยไอ้เลิกการงี้สนิทสุประกุลอยเอ็นดิ้งหอยนะนิ่งตรอมสันตือปีเบิดไก่ตีนักชมหนึ่งหอยกี้มาจมหนูสีวางตาบานตีอ่ะบานตีจ้าลูกประเทียนบ้าอดไอ้เต๋อปลุกช้ำใจแต่เฟอร์กาเป็นไฮจืนช้ำเลียสันไฮบ้านสลับเป๋อ๋อไม่กระสับแต่ปรากฏการคลั่งมาแล้วคลายสะไอเต้บานหายบานหายมะเจ๊กิดหายฉันเตะไปเสือสนับทหารนี่เสียจูว่าไอ้ลังตะขังกลายการอย่าไรได้ระบาดในตีนุจอนะบ้านได้ระบาดเลยแต่รวยเต้บ้านช่างชมแต่เมื่อสั้นพยันเต้นะมาพยันเต้สำหรับเจียงซองเฮ้ยตระไห้ตระไห้คือมาจูบขมาอีกนะเฮ้ยจูบขมาใส่เต้ชมอัดเฟอร์ขมาพองเมียนขมามาปีนาเมาเฮ้ยมาเหมือนยีจมุยไอ้ตียีเต้ก็ไอ้เหมือนยูรดได้สมานทำมันยีอังเล่ก็จะเหมือนยูรนู้ยีเต้บ้องนาตีนี้อยู่ชนะมาเจ็ดดังเรื่องจรานะกาปิยุบไปยุคเชื่อมันโยนตัวในสอตามีกับดัดอย่างดาดนะขนมเรื่องนี้
ខ្ញុំយល់ថាយើងគួរតែអញ្ជើញគ្រូមកសូត្រមន្តហើយនឹងបាច់ក្តាស់ប្រាក់ឲ្យគេឲ្យបានច្រើនតិចទៅគឺបានហើយអញ្ចឹងក៏បានដែរបកគលឲ្យនាងចុះណាបានអត់បញ្ហាទេខ្ញុំនឹងទៅធ្វើភ្លាមបានអរគុណអញ្ចឹងខ្ញុំទៅហើយណាជននេះមានខ្មៅតាមអាចជលយ៉ាងម៉េចដែរហើយនិយាយយ៉ាងម៉េចទៅអាយសាច់អីអាយសាច់ស្អីរឿងធ្វើខ្មៅឆៅអាចកុហកខ្ញុំបានដែរនៅមានណាទៀតលុះត្រាតែនៅមានមនុស្សដឹងថាលោកត្រាមានគេដឹងពីរឿងកំណត់នេះទៀតឯងនិយាយអញ្ចឹងទើបត្រូវមិនបានទេថ្ងៃក្រោយយើងត្រូវតែប្រយ័ត្នបន្តិចមកតាម៉ាក់ទៅរៀបចំពីរឿងសំណាញ់ទៅមិនបានទេខ្ញុំរវល់ណាស់រវល់ស្អីនៅទីនេះមើលអស់មកល្ងាចទៅហើយណាទៅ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 ដើរទៅហើយយ៉ាម៉ាក់ម្នាក់ធុបៃដើមណែឆាប់កាន់ទៅអូលោកប្រធានលោកប្រធានលោកប្រធានមកហើយហ៎ជុំគ្នាអស់ហើយហ៎បាទត្រូវហើយជុំគ្នាអស់ហើយបាទចឹងនេះអរគុណណែបៃដើមច្រើនម្លេះត្រូវហើយបៃដើមមកមកយកឲ្យធុជាមួយគ្នាចារីរាល់ហើយទីនេះបកគលអ្នកទាំងអស់គ្នាហើយចាម៉ាក់ខ្ញុំជួបផ្លូវជ្រូកបានណែលោកម៉ាខ្ញុំមើលប្រវត្តិរូបសង្ខេបលោកកម្រិតមើលប្រធានលោកល្អណាស់ហើយមិនក៏លោកចង់ធ្វើសន្តិសុខនឹងការងារខ្ញុំអត់បានចាយថ្លៃធ្នូថោកទីបីទេខ្ញុំក៏អាចដុតដំខ្លួនឯងនៅលើផ្នែកខុសខុសគ្នាដែរគឺគ្មានបញ្ហាទេត្រូវតែអូមកចង់ពេលល្អណាស់នេះគឺមិត្តរួមការងារថ្មីឈ្មោះថាម៉ាក់យួយណែនាំគ្នាទៅស្វាគមន៍សួស្តីចាស្វាគមន៍សួស្តីសួស្តីសូមជួយណែនាំអូនេះគឺឋានៈលើលោកណាកាងារលោកក៏ថ្ងៃក្រោយគេជាអ្នកបែងចែកដែរបងឈិនជួយណែនាំផងអើបងហើយឥឡូវនាងនាំគេដើរមើលគ្រប់ទិសទីនៅបន្ទប់នោះទៅណាខ្ញុំទៅរៀបចំកាងារមកតាមខ្ញុំមកបានមកមកតាមខ្ញុំទីនេះខាងនោះគឺការិយាល័យប្រតិបត្តិខាងនោះគឺបន្ទប់សម្ភារៈអងហើយនៅខាងនោះទៀតគឺជាផ្នែករៀបចំទេសភាពឃើញទីចុះការិយាល័យនៅឯណាទៅ
ការិយាល័យគឺនៅកន្លែងមិញនេះអងអូត្រូវហើយឥឡូវខ្ញុំនាំលោកដើរមើលសពទីកន្លែងសិនណាអេម៉េចក៏លោកអត់មានពាក់មួកអញ្ចឹងអូត្រូវចាំណាថ្ងៃក្រោយត្រូវពាក់មួកផងបាទទីនេះធម្មតាទាល់តែពេលយប់ទើបមានមនុស្សធ្វើការហើយទីនេះចាប់ខ្ញុំបកស្រាយប្រាប់លោកទីបាទឥឡូវទីនេះអត់មានមនុស្សទីទីនោះគឺផ្នែកឯកសណ្ឋានលោកឃើញស្រាប់ហើយគឺមានខោអាវច្រើនណាស់ទីនេះត្រូវមើលឲ្យច្បាស់បន្តិចសិនពីព្រោះឧស្សាហ៍មានចៅពូននៅខាងក្នុងគ្រោះថ្នាក់ខ្លាំងណាស់បាទអូទីនេះធំណាស់ត្រូវហើយទីនេះធំមែនខ្ញុំដឹងថាភ្លាមភ្លាមលោកចាំមិនអស់ទេខាងនោះខាងនោះគឺជាផ្លូវបុរាណខាងមុខអ្ហ៎មានពេលខ្លះក្រុមភាពយន្តមកថតជាមួយគ្នាដូចជារឿងសៀងហៃថ្មីព្យុះភ្លើងសង្គ្រាមសិតតែថតនៅទីនេះទាំងអស់អូហើយចំពោះក្រេរសោះមួយនេះគឺផ្នែកវិជាគុណគេប្រើគ្រាន់តែស្ពិនភ្នែកប៉ុណ្ណោះទេអេតើខាងនោះមើលទៀតមើលតោះបាទបាទនេះទីនេះចាក់សោហើយត្រូវហើយគឺត្រូវចាក់សោទៅសម្រាប់សិនទៅយប់នេះចាំដាល់ល្បាតបាទថ្មីនេះរវល់ណាស់ទៅហ៎ត្រេះហើយបងឈិនឮថាឯងបង្កើតក្រុមភាពយន្តមួយទៀតហ៎បងដឹងដែរជើងរវល់ខ្លាំងណាស់ពិសេសគឺពេលយប់នៅទីនេះគេឧស្សាហ៍មកថតកន់ណាស់មានមនុស្សច្រើនជាងត្រូវប្រុងប្រយ័ត្នបន្តិចដឹងទេអស់បានប្រយ័ត្នបន្តិចទៅបានអេជួនគ្នាមែនណាត្រូវហើយនេះគឺស៊ីជូហើយនេះគឺអាអ៊ូសន្តិសុខមកថ្មីនេះមកយួយសួស្តីបងអ៊ូសួស្តីបងជូអូសួស្តីមិនមែនគួរសំដែរណាថ្ងៃនេះយើងសិតតែដឹងថាបងមកធ្វើការទីនេះប្រសើរណាមានបុគ្គលិកថែមទៀតគឺអាចចូលធ្វើការបានត្រូវហើយបងយល់អ่ะបងពិតជាមានមេធំសង្ហាណាថ្ងៃក្រោយត្រូវជួយមើលថែខ្ញុំផងបានហើយយើងស្គាល់គ្នាអស់ហើយពួកឯងទៅសម្រាប់សិនចុះចាំខ្ញុំនាំបងយល់ដើរមើលបរិយាកាសគ្រប់ទីទីសិនណាបាទសុំជើញជើញបាទអរគុណមកនោះគឺបន្ទប់តុបតែងខ្លួនបាទនេះគឺអ្នកមកថ្មីឈ្មោះបងជួយនេះគឺកូនស្រីខ្ញុំឈ្មោះអាជីវគឺជាអ្នកតបតែងខ្លួននៅទីនេះអាត្រូវហើយខ្ញុំឈ្មោះអាជីវអូសួស្តីអូអាជីវគឺទទួលខុសត្រូវនៅបន្ទប់តបតែងខ្លួននេះឯងអូលោកម៉ាក់រីករាយណាស់ដែលបានស្គាល់លោកសូមស្វាគមន៍ណាសូមស្វាគមន៍បានហើយខ្ញុំនាំលោកទៅមើលបន្ទប់មួយទៀតអ្នកម៉ាក់អ្នកម៉ាក់អឺខ្ញុំទំនេរដែរតាទំនេរដេកច្រើនទៅផ្ដាស់មែនខ្ញុំទំនេរមែនណាហីស្អប់មែនទីនេះគឺជាកន្លែងតុបតែងខ្លួនតារាភាពយន្តទាំងអស់តែងតែមកទីនេះតុបតែងខ្លួនអេលោកដឹកនាំរឿងមកនេះគឺសន្តិសុខមកថ្មីឈ្មោះបងជួយអឺសួស្តីសួស្តីនេះគឺបន្ទប់តុបតែងខ្លួនណាមកខ្ញុំណែនាំលោកទៅក្រៅមើលទៀតបាទតាវល់អស់មកចំធំឥឡូវទៅដឹងថាទីលានថតកន់ធំណាត្រូវហើយទីនេះធំណាស់នេះគឺកន្លែងថតរឿងបុរាណដែលយើងត្រៀមទុកថតឥឡូវមានគេកំពុងថតបុរាណនៅខាងមុខនោះអឺបោះឆ្នាណាថតកុនគួរឲ្យចាប់អារម្មណ៍ណាហើយចំណេញប្រាក់ច្រើនទៀតចាប់អារម្មណ៍ហ៎ថតភាពយន្តនឿយហត់ណាស់អើត្រូវហើយបងយួយខ្ញុំចង់សួរបងបន្តិចបងនៅក្មេងហើយមានទេពកោសលហាត់អីក៏មិនទៅធ្វើការងារផ្សេងបែរជាមិនធ្វើសន្តិសុខទៅវិញ
អូខ្ញុំចង់ជិះពេលនៅក្មេងស្វែងយល់ការឲ្យបានច្រើនឥឡូវមកដល់ទីលានភាពយន្តទើបយល់ថាខ្លួនខ្ញុំចាប់ផ្ដើមចូលចិត្តជីវភាពថតខ្សែភាពយន្តហើយយ៉ាក្មេងៗនេះចាំមែនណោះតោះទៅមើលគេថតទៅបាទតើនៅកន្លែងណាទៅទីលានធំដល់ម្លឹងគ្រាន់តែមើលផែនទីក៏ល្ងីល្ងើដែរតាភ្នោខ្មោចនៅកន្លែងភាពយន្តបុរាណទៀតដែរមិនតាន់បានទៅទេបាទតំណេគួរតែមើលសិនវងសិលីឈួនគេតនៅក្នុងនោះរហូតដែរត្រូវហើយពួកយើងយល់ថាគេគឺជាមនុស្សល្អម្នាក់អញ្ចឹងមកយូរឯងស្រាប់តែបង្ហាញខ្លួននេះអត់មានសង្ស័យគេទេពេលនេះជាពេលចាប់ផ្ដើមពួកខ្ញុំអត់សង្ស័យទេរហូតដល់លើកនោះនៅបន្ទប់តុបតែងខ្លួនជើងនោះទេមែនទេប្រយ័ត្នបន្តិចប្រសើរជាងចិត្តមនុស្សមិនទៀងទាត់រឿងហែពិបាកប៉ាន់ស្មានណាស់អេនេះអ្នកតានីតែចាំខ្ញុំជួយថែម្សៅឲ្យតិចទៀតមួយណាទេខ្អាកពាក់បន្តទៀតដៃនាងបាក់ហើយហ៎
ข้าอ้างนะขังเราอัดเจ๊ยกลุ่นไอ้เต้ไม่กลมฉับรับประเด็นประดาแม่นขมิสจีบทอซะกลมยกเลิศนะฉันดังนะนะก็มันระเบิดได้จำแม่นให้ฉันตายไอ้มันไอ้มันไอ้มันบานเต้มันบานเต้กัดไลซันขมิสวินัยแม่นแต่กัดไลซันเติบบานเป็นน้าซองไว้ปีมาองเต้ฉันหนังประดังเลี้ยงนะประปรีบประปรีบจับดำประเดี๋ยวประดาแม่นฉันประโวนนะให้เมื่อกะอ้ายแต่นี้จะรู้อย่างนี้ตระอดอยู่ปะนาติดเต้จำแม่นให้เรื่องจานนะสมานถักจำนั่งขมิ้นกลางยีทเวอร์หรือว่าคลังนะมันเจ๊จับมันเจ๊ให้ประเดี๋ยวประดาแม่นการกระดาษดิฮ่าฮ่าขมาอ้อยขมาอ้อยเมนขมาอ้อยเมนขมาอ้อยไอ้ยาเมนขมาอ้อยเมนขมาอ้อยลูกได้นอนเรื่องเมียไก่ท็อปเพียบยนต์สมัยเมนจำนายประหายระบายตีดมันยี่คือลูกมันแดงตีข้างภายในนี้ปีบากคลังนั้นนะหายเหนื่อยหอบเตียดจำนั้นประบันติดบ่มีการเงียบเซ็งขมันเฟือข้างนี่ตีมีการเงียบลอยได้ตีมีเรื่องมุ้ยมันนั่งจีนลงพร้อมรื้อก่อนตีแต่บ่สนจะบานจุกจี้ขมไอ้ลูกไม่ใส่ไม่ใส่นะไม่เงียบมาเลยน่ะน่ะลูกดังท่ากลายนี่นักกลายนาตีเอาจะปรับขมาลูกดังบ้านมาใส่หายน่ะนี่คือกลายทอดผิวยุ่นลำบอนนี่เข้มสกอตจะมาหน่ะเข้มในตีนุทอดก้อนอัจฉริยะชนะมาหายปนตายกลายนี้สงบสงัดคลังนั่นนะกองฟ้าท่าสงบสงัดไอ้แต่ดังเตอร์กบาลหายชับช่วยเราเข้มพอนะตรายจำกองปรับเนี่ยเซ็งอย่าซ้ออ๋อเอาไปหาดิเข้มในเตอร์เพียมบาลวิสนาลังไงมวยสายมวยสายบันแมนตีในตีนี้มวยสายเลือกนิกชมพโดสลับไปอ๋อประกอบจะในตีนี้เอ๊รักจังไหมฮะโอ้ยน้อยเฮ้ยกระเป๋าเฮ้ยเฮ้ย